អញ្ញាធរក្រុងបើកទ្វាររំដោះទឹកចេញពីតំបន់វិរិយអកេសនីកំចាយប្រសិនមេឃនៅតែធ្លាក់ភ្លៀងខ្លាំង KFA គឺជាក្រុមហ៊ុនអចលនៈទ្រព្យឈានមុខគេនៅកម្ពុជាក្រុមការងារបច្ចេកទេសនៃតំបន់វិរិយអកេសនីកំចាយក្រុងនឹងបើកទ្វាររំដោះទឹកចេញពីតំបន់ដោយសន្សំសន្សំប្រសិនបើមេឃនៅតែបន្តមានភ្លៀងធ្លាក់ជាប់ៗគ្នាហើយកម្ពស់ទឹកក្នុងអាងបន្តកើនឡើងនេះបើតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តកំពតនៅថ្ងៃទី20ខែកក្កដាឆ្នាំ2024គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តកំពតបញ្ជាក់ថាដោយសារកត្តាអាកាសធាតុភ្លៀងនៅតែបន្តធ្លាក់រយៈពេលប៉ុន្មានថ្ងៃជាប់ៗគ្នាជាពិសេសនៅតំបន់អាងទឹកនៃស្ថានីយ៍វិរិយអកេសនីកំចាយកម្រិតទឹកក្នុងអាងបានបន្តកើនឡើងជាបន្តបន្ទាប់រដ្ឋបាលខេត្តកំពតបានអះអាងថាក្រុមការងារបច្ចេកទេសនៃទំនប់វិរិយអកេសនីកំចាយបានឲ្យដឹងថានៅពេលកម្រិតទឹកមានការកើនឡើងដល់កម្ពស់ 148.00 ម៉ែត្រក្រុមការងារបច្ចេកទេសនឹងធ្វើការបើកទ្វាររំដោះទឹកចេញពីតំបន់វិរិយអកេសនីដោយសន្សំសន្សំអាស្រ័យដោយហេតុនេះសូមបងប្អូនដែលរស់នៅតាមដងព្រែកមេត្តាប្រុងប្រយ័ត្នជាពិសេសបងប្អូនដែលមានកូនតូចៗគួរជម្រាបថាប្រព័ន្ធសម្ពាធទាបនៅតែបន្តមានឥទ្ធិពលគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងភាគកណ្ដាលនិងខាងកើតឈូងសមុទ្រថៃកម្ពុជានិងភាគកណ្ដាលនៃអាងទន្លេមេគង្គហើយបណ្ដាលឲ្យរបត់ខ្យល់ឈូងសមុទ្រនិរតីមានឥទ្ធិពលកាន់តែខ្លាំងមកលើកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកក្កដាតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានខ្យល់បក់លបឿនមធ្យម 5.50 ម៉ែត្រទៅ 8.50 ម៉ែត្រក្នុងមួយវិនាទីភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 30-40% នេះបើតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអូតូនិយម The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ